តើបងប្អូននេះឥឡូវយើងធ្វើយើងតេស្តអត់ទេអឺបានយើងប្រើកង្ហាល់2កង្ហាល់2និងកង្ហាល់1វាមានអត្ថប្រយោជន៍កង្ហាល់1វាធ្វើការម្នាក់វាទាំងអស់អញ្ចឹងក៏វារៀងពិបាកដែរវាញាស់ដល់គ្នាគាត់ថាវាវាមិនដល់នេះកង្ហាល់2នេះអានេះវាធ្វើការលើអុកស៊ីសែននិងគោគោកម្ដៅនិងសំណើមនៅក្នុងទូនោះមើលខ្ញុំបាច់ហ្នឹងណាវាគោហ៎វាសប់ល្អមកវាឡើងមកមកឃើញអានេះបើនៅតាណាក៏វាមកអស់ដែរវាវាសប់ទាំងអស់ពេញក្នុងទូនោះហ្នឹងកង្ហាល់2គឺវាល្អអញ្ចឹងឃើញទេវាគួចចឹងមកឃើញទេអញ្ចឹងវាវាចលនាវាវិលជុំនឹងវិលពេញទាំងអស់ហ្នឹងអញ្ចឹងពងមាន់ណាក៏វាត្រូវការក៏វាត្រូវដែរវាត្រូវកម្ដៅត្រូវសំណើមទាំងអស់អត់មានខ្វះទេអញ្ចឹងបងអាកង្ហាល់2គឺវាល្អអញ្ចឹងតែណាវាញាស់ដូចតែគ្នាទេកង្ហាល់1កង្ហាល់2តែគាត់ថាបើកង្ហាល់1បើខែក្តៅខ្លាំងអាហ្នឹងវារៀងចាញ់កង្ហាល់2កង្ហាល់2ខែក្តៅខ្លាំងវាវាជួយបានវាជួយអឺចេញជាតិពុលពីក្នុងទូនឹងបានលឿនហើយនឹងវាបឺតអុកស៊ីសែនបានច្រើនអញ្ចឹងនេះមើលទូយើងមានចឹងមកនេះរូបរាងទូអានេះ volume នេះក្បាល W3002 នេះនេះសំណាងហើយយើងដាក់កញ្ចក់មួយសម្រាប់យើងមើលពងមាន់នៅខាងក្នុងហ្នឹងមានប៉ុណ្្នឹងបាយបាយ។